ខ្ញុំសូមនិយាយបន្តិចចុះអ្នកអស់លោកក្រុមហ៊ុនផលិតទឹកសុទ្ធទាំងឡាយហើយមេត្តាធ្វើយ៉ាងម៉េចកុំឲ្យពេលតែមូលមកណាវាមកទឹកទឹកណាអានឹងក៏ប្រកួតប្រជែងមិនឈ្នះគេដែរមិនឈ្នះគេទេហេតុអីបានជាអូអេយ៉ាងរបស់ប្រាំងត្រួតត្រាទីផ្សារពិភពលោកគាត់តែមើលថាអេយ៉ាងគឺវាបើកមកវាស្រួលអែផលិតផលប្រទេសមួយចំនួនគឺថាឬក៏ផលិតផលរបស់យើងឯណាឡើងតែបោះឯណាស្រោមហ្នឹងកាលណាហត់កញ្ចក់ទាញវាមួយទៀតដល់ទៅបើកមកហ្នឹងជួនកាលខ្ចាយមកលើអាវហ្នឹងថាអាឈប់ហកាវាអញ្ចឹងទៅទៀតណាអារឿងវិញខ្ចប់មិនមែនរឿងធម្មតាពេកទេមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍